សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរូបភាពជាច្រើនសន្លឹកពីសុវត្ថិមនីវ័នអាចឆក់បេះដូងនារីនារីឲ្យលង់នឹងរូបសង្ហារបស់គេសុវត្ថិមនីវ័នកូនប្រុសច្បងរបស់កំពូលតារាចម្រៀងលោកព្រាបសុវត្ថិចូលប្រឡូកសិល្បៈរយៈពេលខ្លីតែទទួលបានប្រជាប្រិយភាពហួសពីការស្មានពិសេសអ្នកគាំទ្រនារីនារីនេះក៏ព្រោះតែរូបរាងស្រស់សង្ហាទេពកោសល្យសិល្បៈចរិតរស់រាយរាក់ទាក់មិនប្រកាន់ខ្លួនហើយថែមទាំងមានឪពុកជាកំពូលតារាចម្រៀងល្បីស្រាប់រាល់ពេលចេញសម្ដែងម្ដងម្ដងកំឡោះរូបសង្ហាសវត្ថិមនីវ័នត្រូវបានអ្នកម្ដាយរៀបចំស្ទីលនៃការស្លៀកពាក់តុបតែងខ្លួនយ៉ាងសមសួនធ្វើឲ្យវត្តមានកូនប្រុសសំណប់លើឆាកកាន់តែលេចធ្លោជាមួយក្បាច់រាំរស់រវើកទទួលបានសម្លេងទះដៃកងរំពងកន្លងមកតារាវ័យជំទង់រូបនេះធ្លាប់បានទម្លាយប្រាប់ពីអារម្មណ៍របស់ខ្លួនថាខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងអរគុណដល់អ្នកគាំទ្រព្រោះបើមិនមានការគាំទ្រខ្ញុំក៏មិនអាចឈានដល់កម្រិតនេះដែរសវត្ថិមនីវ័ននិងប្អូនប្រុសពីរនាក់ទៀតរួមមានសវត្ថិមនីនាងសវត្ថិសិរីវុឌ្ឍបានក្លាយជាតារាចម្រៀងពន្លកថ្មីពេញសិទ្ធិនៅក្នុងផលិតកម្មរស្មីហងមាសកាលពីដើមឆ្នាំ2018នេះរូបរាងដ៏ស្រស់សង្ហារបស់លោកធ្វើឲ្យអ្នកគាំទ្រជាច្រើនជាពិសេសអ្នកគាំទ្រនារីនារីគឺមានការគាំទ្រជាខ្លាំងចំពោះលោក